រុស្ស៊ីចាត់បាយហើយនៅពេលនេះអស់ក្របមីស៊ីលប៉ាឡេស្ទីនក្របកាំភ្លើងធំនិងគ្រឿងសັບផ្សេងទៀតមួយចំនួនឯណោះសូម្បីតែក្របនៃកូរ៉េខាងជើងបញ្ជូនមកឲ្យក៏ខ្ទេចដែរដោយសារតែការវាយប្រហារពីសំណាក់ត្រូលរបស់អ៊ុយក្រែនពេញមួយយប់មកលើតំបន់ឌឺវេរបស់រុស្ស៊ីកាលពីថ្ងៃពុនម្សិលមិញនេះការវាយប្រហារនេះបើមិនច្រឡំគឺជាការវាយប្រហារដ៏ធំបំផុតពីសំណាក់អ៊ុយក្រែនទៅលើឃ្លាំងអាវុធរបស់ទីក្រុងមូស្គូមកគិតចាប់តាំងពីឆ្នាំ2022មកការវាយប្រហារនេះបានបង្កឲ្យមានការផ្ទុះរង្គើដីស្មើទៅនឹងរញ្ជួយដីកម្រិត 2.5 រីទ័រទៅ 2.8 រីទ័រឯណោះមកវារង្គើព្រះធរណីយ៉ាងខ្លាំងនឹងសួរថាឃ្លាំងនេះមានទឹកអាវុធអ្វីខ្លះឃ្លាំងនេះដែលស្ថិតនៅក្នុងទីក្រុងតូរ៉ូវេតត្រូវបានគេប៉ាន់ប្រមាណថាមានស្តុកគ្រាប់រហូតដល់ 30,000 តោនឯណោះនៅក្នុងនោះមានដូចជាគ្រាប់មីស៊ីលសម្រាប់ប្រព័ន្ធមីស៊ីល Arcander និងប្រព័ន្ធមីស៊ីល Tactical U ព្រមទាំងគ្រាប់បាញ់វ័យឆ្លាតនិងគ្រាប់កំភ្លើងធំធំផ្សេងទៀតជាដើមក្នុងឃ្លាំងនោះក៏មានប្រេងសម្រាប់រថក្រោះនិងមានគ្រាប់ដែលកូរ៉េខាងជើងបញ្ជូនមកឲ្យរុស្ស៊ីផងដែរការបាត់បង់អាវុធនិងគ្រាប់ទាំងនេះបានធ្វើឲ្យលោកប្រធានាធិបតីពូទីនលវីងមុខឃើញបាយចុតតែម្ដងដោយសារតែឃ្លាំងអាវុធមួយនេះគឺមានសារៈសំខាន់ខ្លាំងណាស់សម្រាប់តបរុស្ស៊ីនៅក្នុងនោះមុនពេលផ្ទុះខ្លាចជាផេះវាធ្លាប់គុតគង់ទៅឲ្យយោធារុស្ស៊ីនៅក្នុងតំបន់ខឺនិងតំបន់បេលហ្គោរ៉ដហើយនិងតំបន់រីយ៉ានជាដើមសម្រាប់ទប់ទល់នឹងការវាយលុករបស់តបអ៊ុយក្រែនចូលមកក្នុងទឹកដីរុស្ស៊ីនោះដោយឡែកមកយោងតាមរូបភាពពីផ្កាយរណប Maxa បានបង្ហាញឲ្យឃើញថាមានអណ្ដាតភ្លើងនឹងផ្សែងហុយយ៉ាងខ្មួរខ្មាញ់ចេញពីទីតាំងនៃឃ្លាំងអាវុធមួយនេះក្រោយដ្រូនរបស់អ៊ុយក្រែនបានហោះមកសង្គ្រប់នោះពេលសួរនាំថាតើការផ្ទុះនេះចេញពីឃ្លាំងស្តុកអាវុធដែរឬក៏អត់ក្រសួងការពារជរុស៊ីមិនបានឆ្លើយតបទៅនឹងសំណួរហើយសូមមិនអត្ថាធិប្បាយនោះឡើយក៏ប៉ុន្តែក្រសួងនេះបានអះអាងថាអង្គភាពការពារដែនអាកាសរបស់ខ្លួនបានបំផ្លាញដ្រូនចំនួន54គ្រឿងដែលអ៊ុយក្រែនបានបាញ់បង្ហោះមកវាយប្រហារតំបន់ភៀកខាងលិចចំនួន5របស់រុស្ស៊ីពេញមួយយប់នោះហើយអភិបាលតំបន់ទាំងនោះបានរាយការណ៍ថាគ្មានការខូចខាតអំពីការវាយប្រហារនោះឡើយក៏ប៉ុន្តែបើទោះបីជាយ៉ាងណាក្រសួងការពារជរុស៊ីមិនបានលើកឡើងអំពីហេតុការណ៍នៅក្នុងបនឌឺវើនោះទេការវាយប្រហារដោយយន្តហោះគ្មានលោបើករបស់អ៊ុយក្រែនដ៏ខ្លាំងក្លាមួយទៅលើប្រទេសរុស្ស៊ីបានបណ្ដាលឲ្យមានការផ្ទុះដ៏ធំមួយដែលនាំឲ្យមានការជម្លៀសអ្នកស្រុកមួយផ្នែកនៅជិតឃ្លាំងអាវុធរុស្ស៊ីដ៏សំខាន់មួយនៅក្នុងតំបន់ធ្វើនៅថ្ងៃពុធទី18ខែកញ្ញានេះបើយោងតាមអ្នកសរសេរប្លុកសង្គ្រាមនិងប្រព័ន្ធផ្សព្វផ្សាយមួយចំនួនរូបភាពនិងវីដេអូដែលបានបាត់ទៀងទាត់បានចែកចម្លែកនៅពេលពេញបណ្ដាញផ្សព្វផ្សាយសង្គមដែលបង្ហាញពីដុំភ្លើងដ៏ធំបានហក់ឡើងទៅលើមេឃនៅពេលយប់ជាមួយនឹងការផ្ទុះដ៏ខ្លាំងក្លាបានបន្តនៅពេញបឹងក្បែរនោះផ្កាយរណបរបស់អង្គការ NASA បានរកឃើញប្រភពកម្ដៅជាច្រើនពីក្នុងរបងនេះនៅព្រឹកថ្ងៃពុធហើយស្ថានីយ៍ត្រួតពិនិត្យការរញ្ជួយដីក៏បានកត់ត្រាពីការរញ្ជួយដីកម្រិត 2.8 រីកទ័រដែលបង្ហាញពីអង្កង់ទីតេនៃកាប់ទូនេះមន្ត្រីមូតានក៏បានចាប់ផ្ដើមការជំនះអ្នកភូមិនៅក្បែរនោះដោយសារតែមានការផ្ទុះជាបន្តបន្ទាប់និងការកាន់ឡើងនៃផ្សែងហុយពេះពេញតំបន់អាជ្ញាធរក្នុងតំបន់រួមទាំងអភិបាលក្រុងធ្វើលោកអ៊ីយ៉ូរូដានីយ៉ាបានបង្ហាញថាអ្នកពង្រត់អគ្គីភ័យកំពុងធ្វើការដើម្បីទប់ស្កាត់ការឆាបចេញនេះបើទោះបីជាលោកមិនបានបញ្ជាក់អំពីអ្វីដែលកំពុងចេះក៏ដោយប្របាយការណ៍ពីទីភ្នាក់ងារសារព័ត៌មានអរ៉ៃជេរបស់រុស្ស៊ីកាលពីឆ្នាំ2018បានបង្ហាញថាទីប្រជុំជនធរ៉ូផេតដែលជាកន្លែងនៃការបោះផ្ទុះបានកើតឡើងនេះគឺជាទីតាំងនៃឃ្លាំងអាវុធដ៏ធំដែលកំពុងសាងសង់សម្រាប់រេសាគ្រាប់មីស៊ីលគ្រាប់រំសេវនិងគ្រឿងទូផ្សេងៗធរ៉ូផេតជាទីក្រុងដែលមានអាយុជាង 1,000 ឆ្នាំមកហើយដែលមានប្រជាជនត្រឹមតែជាង 11,000 នាក់តែស្ថិតនៅក្នុងតំបន់ជុំវិញនៃការផ្ទុះនេះខណៈពេលដែលប្រព័ន្ធផ្សព្វផ្សាយបរទេសពីមុនបានហៅកន្លែងផ្ទុះនេះថាជាកន្លែងផ្ទុកអាវុធដ៏សំខាន់នោះមូលហេតុនៃការផ្ទុះនេះគឺមិនទាន់ត្រូវបានបញ្ជាក់នៅឡើយទោះបីជាមិនមានរបាយការណ៍ភ្លាមៗអំពីអ្នកស្លាប់និងរបួសក៏ដោយទំហំនៃការផ្ទុះដែលបានឃើញនៅក្នុងប្រព័ន្ធផ្សព្វផ្សាយសង្គមត្រូវបានគេប៉ាន់ប្រមាណថាគឺស្មើទៅនឹងការផ្ទុះនៃគ្រឿងផ្ទុះដ៏ធំពី200ទៅ240តោននេះបើយោងតាមលោកចចវិលៀមហឺបឺតអ្នកជំនាញមកពីវិទ្យាស្ថានមីដលប៊ឺរីនៃការសិក្សាអន្តរជាតិកងកម្លាំងការពារដែនអាកាសរបស់រុស្ស៊ីតាមសេចក្តីរាយការណ៍បានបាញ់កំទេចយន្តហោះគំនូបើករបស់អ៊ុយក្រែនចំនួន54គ្រឿងដែលសម្ដៅទៅលើរបងភៀកខាងលិចចំនួន5នៃប្រទេសរុស្ស៊ីនៅក្នុងពេលមួយយប់ទោះបីជាយ៉ាងណាក៏ដោយក្រសួងការបរទេសរុស្ស៊ីមិនបានលើកឡើងពីតំបន់ធ្វើនៅក្នុងសេចក្តីថ្លែងការណ៍ផ្លូវការរបស់ខ្លួនទេក្រសួងក៏មិនបានឆ្លើយតបទៅនឹងការសាសួរទាក់ទងទៅនឹងការវិប្រហាននោះទេហើយអ៊ុយក្រែនក៏មិនទាន់បានធ្វើការអត្ថាធិប្បាយនោះដែរអញ្ញាធិបតីនៅក្នុងតំបន់បានចាត់វិធានការសវត្ថិភាពដល់ការផ្លាស់ប្តូរសាលារៀននិងសាលាមត្តេយ្យនៅក្នុងសង្កាត់មួយនៅក្បែរនោះទៅជាសាលារៀនតាមអ៊ីនធឺណិតដើម្បីជាវិធានការប្រុងប្រយ័ត្នការវិប្រហារនេះគឺជាផ្នែកមួយនៃយុទ្ធនាការដែលកំពុងបន្តរបស់អ៊ុយក្រែនដើម្បីវិប្រហារទៅលើផ្នែកយោធាថាវពលនិងហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងរបស់រុស្ស៊ីដែលទីក្រុងគីវបានចាត់ទុកថាមានសារៈសំខាន់សម្រាប់ប្រតិបត្តិការសង្គ្រាមរបស់ទីក្រុងមូស្គូក្នុងរយៈពេលជាង2ឆ្នាំកន្លងមកនេះអ៊ុយក្រែនបានបង្កើនការផលិតយន្តហោះគ្មានលំបាកនៅក្នុងស្រុកយ៉ាងខ្លាំងដែលអនុញ្ញាតឲ្យពួកគេអាចបើកការវិប្រហាររបស់ខ្លួនទៅក្នុងទឹកដីរុស្ស៊ីជាបន្តបន្ទាប់
ការវិប្រហារដោយយន្តហោះគ្មានលោកបើកដ៏ធំបំផុតមួយទៅលើទឹកដីរុស្ស៊ីបានកើតឡើងនៅក្នុងខែកញ្ញានេះដោយបានកំណត់គោលដៅទៅលើទីក្រុងមូស្គូដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់ម្នាក់និងផ្ទះសម្បែងនិងរំខានដល់ជើងហោះហើរនៅអាកាសយានដ្ឋានក្នុងទីក្រុងនៅក្នុងការវិវត្តដាច់ឡែកមួយអ៊ុយក្រែនបាននៅកំពុងព្យាយាមដើម្បីដោះស្រាយកង្វះខាតកម្លាំងពលកម្មរបស់ខ្លួនប៉ុន្តែការបញ្ជាពេលក្នុងការផ្តល់ជំនួយពីលោកខាងលិចនៅតែរារាំងសមត្ថភាពរបស់ខ្លួនក្នុងការបង្កើតអង្គភាពប្រយុទ្ធប្រកបដោយប្រសិទ្ធភាពនៅក្នុងបទសម្ភាសន៍ជាមួយ CNN កាលពីថ្ងៃទី13ខែកញ្ញាប្រធានាធិបតីវ៉ូឡូឌីមៀស្លែនស្គីបាននិយាយថាអ៊ុយក្រែនត្រូវការកងពលតូចចំនួន14បន្ថែមទៀតដើម្បីត្រៀមខ្លួនប៉ុន្តែជាស្ដែងមិនអាចបំពាក់សូម្បីតែចំនួន4កងពលដោយសារតែការយឺតយ៉ាវនៃជំនួយរបស់លោកខាងលិចដើម្បីជាការជំនួសអ៊ុយក្រែនបាននៅកំពុងផលិតយន្តហោះគ្មានលោកបើកនៅក្នុងស្រុកនិងផ្លាស់ប្ដូរឧបករណ៍ពីទុនបម្រុងប៉ុន្តែវិធានការទាំងនេះមិនបានទូទាត់បានទាំងស្រុងនៅការខ្វះខាតនោះទេជាពិសេសសម្រាប់រថភ្លើងដែកនិងកម្លាំងធំដែលនាំឲ្យមានការខ្វះខាតកងទ័ពយោងតាមលោក Alexander Zavidnevich ប្រធានគណៈកម្មាធិការការពារបានឲ្យដឹងថាតាមការកត់សម្គាល់ជាវិជ្ជមានការជ្រើសរើសកងទ័ពអ៊ុយក្រែនគឺកំពុងដំណើរការដោយការគ្រប់គ្រងហើយកងកម្លាំងអ៊ុយក្រែនដែលបានរត់ពួនថ្មីនេះត្រូវបានគេរំពឹងថានឹងមានឥទ្ធិពលទៅលើសមរភូមិនៅក្នុងរយៈពេល3ខែខាងមុខទោះបីជាយ៉ាងណាក៏ដោយឧត្តមស្នងឯក Alexander Pavlyuk ធ្លាប់បានចុះអង្គបង្ហាញថាបញ្ហាប្រឈមចម្បងក្នុងការបង្កើតកងពលថ្មីចំនួន10គឺស្ថិតនៅក្នុងការខ្វះខាតសម្ភារៈជាជាងកម្លាំងដែលបង្ហាញថាសមត្ថភាពរបស់អ៊ុយក្រែនក្នុងការបំពាក់អាវុធដល់កងកម្លាំងរបស់ខ្លួនគឺនៅតែជាឧបសគ្គដ៏សំខាន់វិទ្យាស្ថានសិក្សាសង្គ្រាម ISW បានគូបញ្ជាក់យ៉ាងខ្ជាប់ខ្ជួនថាសមត្ថភាពរបស់អ៊ុយក្រែនក្នុងការការពារប្រឆាំងទៅនឹងការវាយលុករបស់រុស្ស៊ីគឺពឹងផ្អែកយ៉ាងខ្លាំងទៅលើការបន្តជំនួយយោធារបស់លោកខាងលិចនិងការបង្កើនអង្គភាពប្រយុទ្ធថ្មីគណៈពេលអ៊ុយក្រែនបានប្រើប្រាស់ drone FPV ប្រកបដោយប្រសិទ្ធភាពដើម្បីកាត់បន្ថយការរុលទៅមុខរបស់រុស្ស៊ីយន្តហោះ drone ទីនេះគឺនៅតែមិនអាចជំនួសបានទាំងស្រុងសម្រាប់បំភ្លឺធំវីលធម្មតាដែលនៅតែជាសមាធិផ្សំដ៏សំខាន់នៃសមត្ថភាពយោធារបស់អ៊ុយក្រែនដើម្បីដោះស្រាយបញ្ហានេះអ៊ុយក្រែនក៏បាននឹងកំពុងផលិតគ្រាប់កាំភ្លើងធំ155មីលីម៉ែត្រនៅក្នុងស្រុករបស់ខ្លួនអ៊ុយក្រែនក៏បានផ្តល់អធិភាពដល់ការបង្កើនការផលិតរថពាដែកដូចជារថពាដែក APC ចាប់តាំងពីឆ្នាំ2022បើទោះបីជាពួកគេនៅខ្វះខាតសមត្ថភាពក្នុងការផលិតរថក្រោះក្នុងស្រុកក៏ដោយសម្ព័ន្ធមិត្តលោកខាងលិចជាពិសេសសហរដ្ឋអាមេរិកបានដើរតួនាទីយ៉ាងសំខាន់ក្នុងការពង្រឹងសមត្ថភាពប្រយុទ្ធរបស់អ៊ុយក្រែនតាមរយៈការផ្គត់ផ្គង់ឧបករណ៍មេកានិកដូចជា M113 APC រថក្រោះប្រយុទ្ធ Bradley និងរថក្រោះប្រយុទ្ធសំខាន់ផ្សេងទៀតជាឧទាហរណ៍កងពលទូចថ្មជើងទី155របស់អ៊ុយក្រែនថ្មីៗនេះត្រូវបានប្រើប្រាស់ជាអង្គភាពមេកានិកបន្ទាប់ពីទទួលបានរថក្រោះ Leopard ទោះបីជាយ៉ាងណាក៏ដោយការបង្កើតទ័ពថ្មជើងថ្មីដោយគ្មានជំនួយផ្នែកមេកានិកគ្រប់គ្រាន់នឹងមិនបង្កើនប្រសិទ្ធភាពក្នុងការប្រយុទ្ធទាំងមូលរបស់អ៊ុយក្រែននោះទេប្រធានាធិបតីស្លិនស្គីបានរំលឹកឡើងវិញថាការវាយលុករបស់អ៊ុយក្រែនចូលទៅក្នុងបន្ទាត់ខើរបស់រុស្ស៊ីបានបង្ខំឲ្យទីក្រុងមូស្គូបង្វែរទុនធានយោធាមួយចំនួនពីជួរមុខនៅក្នុងប្រទេសអ៊ុយក្រែនដើម្បីទៅការពារទឹកដីរបស់ខ្លួនយ៉ាងណាមិញលោកបានសង្កត់ធ្ងន់ថាអ៊ុយក្រែននៅតែត្រូវការទុនធានបន្ថែមទៀតនឹងការយល់ព្រមពីលោកខាងលិចដើម្បីវាយប្រហារគោលដៅយោធាក្នុងប្រទេសរុស្ស៊ីក្នុងការកាត់បន្ថយភាពតានតឹងទៅលើកងកម្លាំងអ៊ុយក្រែនដោយលោកបញ្ជាក់ថាមុនពេលប្រតិបត្តិការខើសមាមាត្រនៃការបាញ់គ្រាប់កំភ្លើងធំរបស់រុស្ស៊ីនៅអ៊ុយក្រែនគឺ12ទល់នឹង1ដែលជាការចាញ់ប្រៀបរុស្ស៊ីដ៏ច្រើនហើយការលុកលុយនេះគឺក្នុងគោលបំណងបង្ខំឲ្យរុស្ស៊ីដាក់ពង្រីកកងកម្លាំងឡើងវិញពីអ៊ុយក្រែនដើម្បីការពារព្រំដែនរបស់ខ្លួនលោកស្លិនស្គីក៏បានបញ្ជាក់ពីតម្រូវការសម្រាប់ការអនុញ្ញាតឲ្យប្រើប្រាស់អាវុធជាលក្ខដែលគ្រប់គ្រងដោយលោកខាងលិចប្រឆាំងទៅនឹងគោលដៅយុទ្ធសាស្ត្ររុស្ស៊ីដោយលោកបានប្រមាថថារុស្ស៊ីបាននឹងកំពុងទាញយកផលប្រយោជន៍ពីការរឹតបន្តឹងរបស់លោកខាងលិចនិងការបញ្ជាពេលគោលនយោបាយដោយប្រាស់ប្ដូរទីតាំងយន្តហោះចេញពីអាកាសយានដ្ឋាននៅក្នុងបន់ដែលស្ថិតនៅក្នុងចម្ងាយនៃអាវុធដែលផ្ដល់ដោយប្រទេសលោកខាងលិចយោងតាមវិទ្យាស្ថានសិក្សាសង្គ្រាម ISW បានពីសម្លៃថាប្រធានាធិបតីរុស្ស៊ីលោកវ្លាឌីមៀពូទីនកំពុងព្យាយាមទប់ទល់ទៅនឹងការគ្រប់គ្រងផ្នែកយោធារបស់លោកខាងលិចនិងធ្វើការបញ្ញាចិត្តរបស់អ៊ុយក្រែនមានការចុះខ្សោយដោយប្រើប្រាស់វិធីសាស្ត្របំភ្លឺកំ្លាញនិងធ្វើឲ្យបាត់បង់ទំនុកចិត្តលើរដ្ឋាភិបាលអ៊ុយក្រែនប្រធានាធិបតីស្លិនស្គីបានបង្ហាញថាការវាយប្រហាររបស់អ៊ុយក្រែនទៅក្នុងប្រទេសរុស្ស៊ីរួមជាមួយនឹងប្រតិបត្តិការរបស់ខ្លួននៅក្នុងទីក្រុងខើត្រូវបានរៀបចំដើម្បីបំផ្លាញការគ្រប់គ្រងនៅក្នុងស្រុករបស់រុស្ស៊ីសម្រាប់សង្គ្រាម